ប្អូនមើលហើយជើងខ្លាយគឺបែបហ្នឹងបងប្អូនតម្រង់បែបហ្នឹងហ្មងបងប្អូនទាំងអស់គ្នាតិចក្រាញ់បងប្អូនកុំមើលងាយឲ្យសោះតែកើតលើជើងហើយបងប្អូនចាមិនងាយជាទេបងប្អូនតបងប្អូនតំញ៉ាំណាស់ហើយបងប្អូនទាំងអស់គ្នាកាត់យកតិចក្រាញ់ឲ្យអស់តែបើជើងខ្លាយបងប្អូនកាត់យកអស់មិនក៏ដោយក៏នៅតែខ្លាយដែរបើសិនជាយើងអត់តមញ៉ាំណាអញ្ចឹងសម្រាប់បងប្អូនអ៊ំពូមីងដែលគាត់មានបញ្ហាប្រភេទតិចក្រាញ់ហើមខ្លាំងប្រភេទតិចក្រាញ់ដខ្លាយហើមអីណាបងប្អូនអាចអញ្ជើញមកហាងម៉ាក់បេឡាបានដែរជើងគាត់រហៀខ្ទុះឲ្យបងប្អូនអើយនិយាយទៅគឺខ្លាយមកទំហឹងហ្មងបងប្អូនចឹងចាំមិនថាប្រយ័ត្នប្រយែងណាបងប្អូនបងប្អូនកាត់តិចក្រាញ់ត្រូវរកអ្នកដែលគាត់មានជំនាញណាបើអត់ជំនាញទេជើងដខ្លាយហើមឈឺកាត់តិចក្រាញ់កើតអានឹងម្ដងម្ដងងាយស្រួលទេបងប្អូនចាតតរកចំកន្លែងតតរកកន្លែងព្យាបាលណាដែលមានជំនាញខាងហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលគាត់ចង់ព្យាបាលណាប្រភេទតិចក្រាញ់ហើមខ្លាំងអីបងប្អូនអាចមកហាងម៉ាក់បេឡាបានបងប្អូនចាទីតាំងនៅខាងផ្សារស្ទឹងមានជ័យថ្មីណាបងប្អូនចាអរគុណ។